អូហូបងប្អូនតាមមួយប្រកួតនេះបាទនាងខ្មៅគីមពីម៉ាបាទលេងកែងកាច់កាច់មែនតើបាទលោកកែងទៅនាងបត់មកកែងស្ទាំងឆាទៅភ្លឹបអូបាទកែងនិយាយទៅលេងមកតំភឹងមកតំភឹងបាទឌីម៉ាឥឡូវកាច់ណាស់ណែបោះមកកែងទៀតកែងទៀតបាទព្យាយាមប្រើកែងច្រើនមែនតើមកគីមពីម៉ាបាទនាងខ្មៅពិតជាសាហាវណាស់បាទដេញ3ទឹកពេញតែម្ដងបាទតោះលើទស្សនាការប្រកួតរបស់គីមពីម៉ាបាទបុកផ្ដាច់តែផ្ដាច់អត់បានស្ដាយមែននេះWhat?
គុណ